절대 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 아 주옷 계수 그놈 다다 주래 에이 ឈឺអត់មិនអីទេខ្ញុំមិនឈឺទេបាយប៉ណ្ណឹងឈឺអត់គេសួរខ្ញុំថាទៅពេទ្យទេអើទៅពេទ្យមិនអីទេមិនទៅទេគេសួរថាត្រូវនឹងស្អីត្រូវអីខ្ញុំថាត្រូវស្រីវៃគេសួរថាវៃនឹងស្អីអើវៃអីខ្ញុំថាវៃនឹងអង្រែឈឺទេអាយឈឺអត់គួរតែដេកទេអាយទៅដេកទៅសង្សារស្រវឹងវៃក្បាលមួយអង្រែអាយ៉ាស់ប៉ុណ្ណានៃមិនដឹងជាដេកប្រហែលថ្ងៃឈឺទេគួរតែដេកទេសង្សារស្រវឹងវៃក្បាលមួយអង្រែអាយ៉ាស់ប៉ុណ្ណានៃមិនដឹងជាដេកប្រហែលថ្ងៃខ្ញុំកំពុងអង្គុយផឹកត្រាប់តែសង្សារមកវៃចំកណ្ដាលក្បាលផាំងដូចជារន្ទះបាញ់ទាំងថ្ងៃខ្ញុំក៏សួរនាងថាតើអត់មានរឿងអីនាងមិនអោយសួរទេបើចិត្តរត់មិនសពដីខ្ញុំក៏លុតជង្គង់ក្រឹបសំពះសុំរូបស្រីតើសម្រាប់បានទេអូនអាចតោងវៃប្តីនាងក៏តបមកវិញថាបំផឹកបាត់អូនធ្វើអីនាងទៅផឹកអ្នកឯងស្រោបង្ហាយវៃប្តីនាងងើបទៅផឹកតាំងពីព្រឹកមិនអោយប្តីដឹងផឹកអស់កលាស់ការទៅបានអូនត្រវឹងស៊ីឆ្កែអស់ពីអស់លុយ100តម្លឹងបែកក្បាលទៅដេទៅប្តីឲ្យបងកុំខឹងឈឺទេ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 